ប្រធានរដ្ឋអាជ្ញានៃតុលាការព្រហ្មទណ្ឌអន្តរជាតិដែលហៅកាត់ថា ICC បានប្រកាសអំពីការស៊ើបអង្កេតបន្ទាន់មួយជុំវិញករណីមានការសង្ស័យថាមានការប្រព្រឹត្តនៅអំពើឧក្រិដ្ឋកម្មសង្គ្រាមនិងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនៅភាគខាងជើងតំបន់ Darfur នៃប្រទេសស៊ូដង់ដែលជាតំបន់មួយមានការប្រយុទ្ធគ្នារវាងកងទ័ពស៊ូដង់ជាមួយនឹងកងទាហានប៉ារ៉ានេះបាទតាមការចេញផ្សាយពីទីភ្នាក់ងារសារព័ត៌មាន Reuters អគ្គរដ្ឋអាជ្ញានៃតុលាការព្រហ្មទណ្ឌអន្តរជាតិលោកការីមខាន់បើកការស៊ើបអង្កេតជាបន្ទាន់មួយទៅលើករណីសង្ស័យនៃការប្រព្រឹត្តឧក្រិដ្ឋកម្មសង្គ្រាមនិងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនៅក្នុងទីក្រុងអាល់ហ្វាសើដែលស្ថិតនៅភាគខាងជើងតំបន់ដាហ្វ័រប្រទេសស៊ូដង់ហើយដែលបច្ចុប្បន្នបានក្លាយទៅជាកន្លែងប្រយុទ្ធគ្នាថ្មីមួយទៀតរវាងកងទ័ពស៊ូដង់និងកងកម្លាំងទាហានប៉ារ៉ាហៅកាត់ថា RSF នេះបញ្ជាក់តាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃពុធទី12ខែមិថុនាឆ្នាំ2024ក្នុងសេចក្តីថ្លែងការណ៍ជាវីដេអូលោកខាន់និយាយថា ICC បាននឹងកំពុងការស៊ើបអង្កេតយ៉ាងសកម្មជុំវិញលទ្ធភាពនៃការប្រព្រឹត្តឧក្រិដ្ឋកម្មដ៏ឃោរឃៅដែលអាចកើតមានក្នុងទីក្រុងនៃតំបន់ Darfur លោកខាន់បានឲ្យដឹងទៀតថាក្រុមស៊ើបអង្កេតរបស់លោករកឃើញការចោទប្រកាន់ដ៏គួរឲ្យទុកចិត្តបាននៃអ្វីដែលមើលទៅដូចជាការវាយប្រហាររើសអើងជាតិសាសន៍ប្រឆាំងនឹងជនស៊ីវិលការវាយប្រហារលើមន្ទីរពេទ្យនិងករណីរំលោភបំពានផ្លូវភេទជាដើមលោកខាន់បានបញ្ជាក់ថាខ្ញុំពិតជាមានការព្រួយបារម្ភចំពោះការចោទប្រកាន់នៃឧក្រិដ្ឋកម្មអន្តរជាតិថាត្រូវបានប្រព្រឹត្តនៅក្នុងអាល់ហ្វាសើនិងតំបន់ជុំវិញដោយដែលយើងធ្លាប់បាននិយាយគូបញ្ជាក់ថាសង្គ្រាមដណ្ដើមអំណាចនៅស៊ូដង់បានផ្ទុះឡើងកាលពីខែមេសាឆ្នាំ2023ឥឡូវនេះទីក្រុងអាល់ហ្វាសើនៅក្នុងតំបន់ដាហ្វ័រគឺជាជំរករបស់អ្នកស្រុកនិងជនភៀសខ្លួនជាង 1.8 លាននាក់ហើយជាកន្លែងប្រយុទ្ធគ្នាថ្មីចុងក្រោយក្នុងសង្គ្រាមរវាងកងទ័ពស៊ូដង់និងកងកម្លាំង RSF បរិយមេកងឡែនផ្ដល់ជូនកាដូដ៏ច្រើនសន្ធឹកសន្ធាប់ជាមួយប្រូម៉ូសិនដ៏សម្បើមក្នុងឱកាស Mid-Year Celebration